ពីសំណាក់ក្រុមប្រឹក្សាអន្តរជាតិនិងអន្តរជាតិដែលបានចូលរួមក្នុងសកម្មភាពនេះសេនាបេនីសមាជិកបន្តតាមដានទស្សនានៅព័ត៌មានសហគមន៍ជាបន្តទៀតព័ត៌មានជាបន្តទៅទៀតនេះគឺយើងខ្ញុំទទួលបានមកពីខាងខេត្តរតនគិរីឯកឧត្តមប៊ុនឡំដែលជាតំណាងរិមណ្ឌលខេត្តរតនគិរីបានអញ្ជើញចុះជួបសំណែសំណាលជាមួយនឹងអាជ្ញាធរនៅក្នុងសង្កាត់យៈឡំដែលស្ថិតនៅក្នុងក្រុងបានលុង ឯកឧត្តមប៊ុនឡំដំណារីមណ្ឌលរតនគិរីនៅព្រឹត្តិការណ៍ទី11ខែសីហាឆ្នាំ2013បានអញ្ជើញចុះជួបសំណែសំណាលជាមួយនឹងអាជ្ញាធរសង្កាត់យៈឡំឯកឧត្តមប៊ុនឡំបានមានប្រសាសន៍ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រជាពលរដ្ឋដែលស្ថិតនៅក្នុងសង្កាត់យៈឡំក៏ដូចជាប្រជាពលរដ្ឋនៅក្នុងខេត្តរតនគិរីទាំងមូលដែលបានអញ្ជើញទៅបោះឆ្នោតជ្រើសតាំងដំណារីនេតិកាលទី5កាលពីថ្ងៃទី23ខែកក្កដាកន្លងទៅហើយល
ដែលបានរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់ប្រជាជនកម្ពុជាដែលមានសម្ដេចតាំងបីជាប្រមុខដឹកនាំឯកឧត្តមបុលឡំបានធ្វើពិធីសែនព្រេនតាមប្រពៃណីជនជាតិដើមភាគតិចនៅក្នុងឱកាសនោះដើម្បីសុំសេចក្តីសុខសេចក្តីចម្រើនសម្រាប់សង្គមជាតិទាំងមូលផងដែរ ចន្ទឡៃអាយដាមប៉ាហំផានដែលជាអភិបាលនៃគណៈអភិបាលខេត្តរតនគិរីបានអញ្ជើញពិនិត្យមើលការសាងសង់ផ្ទះសម្បត្តិសង្គមគិច្ចរបស់រាជរដ្ឋាភិបាលជូនដល់បងប្អូនប្រជាពលរដ្ឋទីតលក្រដែលស្ថិតនៅក្នុងឃុំត្រពាំងក្រហមអាយដាមប៉ាហំផានអភិបាលខេត្តរតនគិរីនៅព្រឹត្តិការណ៍ទីដប់ខែសីហាកន្លងទៅបានអញ្ជើញចុះពិនិត្យមើលការសាងសង់ផ្ទះសម្បត្តិសង្គមគិច្ចរបស់រាជរដ្ឋាភិបាលជូនប្រជាពលរដ្ឋទីតលក្រខ្វះដីបិទប្
ប្រធានមន្ត្រីរៀបចំដែនដីនគររូបប្រជាកម្មនិងសំណង់បានមានប្រសាសន៍ថាគម្រោងការសាងសង់សម្ភារៈសម្បត្តិសង្គមកិច្ចនេះ រដ្ឋាភិបាលបានសម្រេចផ្តល់ជូនប្រជាពលរដ្ឋចំនួន40គ្រួសារស្មើនឹង40ក្នុងផ្ទះមួយក្នុងផ្ទះទំហំ5និងគុណនឹង9ម៉ែត្រធ្វើអំពីឥដ្ឋបាតក្រោមក្រាលការ៉ូនិងដំបូលប្រាក់សង្កសីសាងសង់នៅក្នុងទំហំតិចដី40ម៉ែត្រគុណនឹង50ម៉ែត្រឯកឧត្តមប៉ហំផានបានណែនាំឲ្យអ្នកទទួលការសាងសង់ធ្វើយ៉ាងណាអនុវត្តឲ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសសំដៅឲ្យគុណភាពសំណង់ប្រើប្រាស់បានយូរអង្វែង ចំណែកឯផ្លូវបេតុងដែលមានប្រវែងប្រាំពីរយហាសិបម៉ែត្រគឺបានដាក់ជូនឲ្យប្រជាពលរដ្ឋប្រើប្រាស់ជាផ្លូវការឯកឧត្តមការសានដែលជាទីប្រឹក្សាសម្តេចអគ្គមហាសេនាបតីឌីជូហ៊ុនសែនបានអញ្ជើញចូលរួមនៅក្នុងពិធីដាក់ឲ្យជូនប្រជាពលរដ្ឋប្រើប្រាស់ជាផ្លូវការនៅផ្លូវបេតុងច្អឹងរស្សីមួយខ្សែនៅក្នុងសង្កាត់ព្រៃរស្សីក្រុងតាក្មៅខេត្តកណ្ដាលកាលពីរសៀលថ្ងៃទី10ខែសីហាកន្លងទៅ លោកអេងថនចៅសង្កាត់ប្រៃរស្សីបានដឹងថាផ្លូវបេតុងច្អឹងរស្សីនេះមានប្រវែង750ម៉ែត្រទទឹង5ម៉ែត្រកម្រាស់1ទឹកកន្លះដោយចំណាយថវិកាអស់7,500,000ដុល្លារអាមេរិកលោកចៅសង្កាត់បន្តទៀតថានៅក្នុងឆ្នាំ2013នេះសង្កាត់បានកសាងផ្លូវបេតុង8ខ្សែនៅភូមិក្រពើ5កើតគឺប្រវែង3,300,40ម៉ែត្រកសាងប្រព័ន្ធលូនៅចំណុចបឹងជំនិច ប្រវែង508.8ម៉ែត្រជាថវិការបស់មូលនិធិសង្កាត់រួមជាមួយនឹងក្រុមហ៊ុនស្រាបៀអង្គរនិងគណៈបកប្រជាជនកម្ពុជាខេត្តកណ្ដាលតាមរយៈគម្រោងមូលនិធិសង្កាត់នឹងជំនួយរបស់សប្បុរសជនសង្កាត់ព្រៃរស្សីនិងស្ថាបនាផ្លូវបេតុងគ្រប់ខ្សែសំខាន់ៗនៅអាណត្តិក្រុមប្រឹក្សាឆ្នាំ2012-2013ឯកឧត្តមកៅសាំបានថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋដែលនៅអមសង្ខាំងផ្លូវបានចូលរួមសហការ និងសម្រួលដល់ក្រុមជាងដែលបានកសាងផ្លូវឲ្យហើយតាមផែនការសម្រួលដល់ការធ្វើដំណើរទៅមករបស់ប្រជាជនជិត200គ្រួសារដែលប្រើប្រាស់ផ្លូវនេះឯកឧត្តមបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ត្រូវបង្កើនភាពរាក់ទាក់សាមគ្គីគ្នាទៅវិញទៅមកកុំប្រកាន់ថាអ្នកណានៅគណៈបកនយោបាយណានិងខិតខំរកទទួលទានតាមមុខរបស់របស់ខ្លួនដើម្បីបង្កើនជីវភាពរស់នៅឲ្យបានល្អប្រសើរនៅក្នុងរង្វង់គ្រួសារ ព័ត៌មាននៅក្នុងខេត្តកំពង់ធំវិញគឺយើងឃើញថាក្រុមការងារចោះជួយស្រុកស្ទងជួបសំណេះសំណាលជាមួយនឹងបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងខុំពង្រលដែលកាលពីថ្ងៃទី10ខែសីហាកន្លងទៅលោកតែនរតនាប្រធានក្រុមការងារគណៈពង្រឹងចោះជួយខុំពង្រលបានអញ្ជើញជួបសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋដែលបានគាំទ្រគណៈបកប្រជាជនកម្ពុជានៅក្នុងខុំពង្រលស្រុកបារាយខេត្តកំពង់ធំ លោកតេនរតនាបានថ្លែងអំណរគុណប្រជាពលរដ្ឋនៅក្នុងខុំពង្រលទាំងអស់ដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី28ខែកក្កដាកន្លងមកនេះលោកក៏បានជម្រាបជូនអំពីស្ថានភាពក្រោយការបោះឆ្នោតនៅជម្រាបអំពីចំហររបស់រាជរដ្ឋាភិបាលដែលបានស្នើឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់រក្សានូវភាពស្ងៀមស្ងាត់និងបំពេញការងារជាធម្មតានិងត្រូវមានទំនុកចិត្តលើការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានកាតព្វកិច្ចថែរក្សាការពារសមត្ថ
ក៏ដូចជាការអភិវឌ្ឍទៅលើហេដ្ឋារចនាសម្ព័ន្ធដែលមានស្រាប់ក៏ដូចជាការកសាងនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងមូលដ្ឋានមានការវិវត្តរីកចម្រើនបន្ថែមទៀតពិសេសគឺរក្សានៅសន្តិសុខសុវត្ថិភាពស្ថិរភាពនយោបាយនិងរបៀបរៀបរយជូនប្រជាពលរដ្ឋបានល្អប្រសើរ ការយកលេះមិនទទួលលទ្ធផលការបោះឆ្នោតរបស់គណៈបកប្រឆាំងហើយធ្វើការញញឹងបំបាក់និងបន្ទោសកំហឹងណាមួយគឺជាអំពើមិនទទួលខុសត្រូវលោកតេនរតនាបានធ្វើឲ្យបានធ្វើការស្នើឲ្យប្រជាពលរដ្ឋប្រកាន់នៅជំហរនឹងនោះជាពិសេសគឺស្ដាប់នៅប្រតិកម្មអំពីវនីរបស់ប្រាំហាក់សាន់នៃព្រះរាជាណាចក្រកម្ពុជានិងប្រសាសន៍របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានបញ្ជាក់ថាកុំឲ្យការបោះឆ្នោតខ្លាយជាការបែកបាក់ឈាម ព័ត៌មានសហគមន៍ដែលនាងខ្ញុំតំណបានជម្រាបជូនលោកអ្នកចាប់តាំងពីនេះសូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនាជីវន្តទៀតនៅព័ត៌មានដែលមានជាបន្តបន្ទាប់នាពេលបន្តិចទៀតនេះចាស់លោកលោកស្រីនាងកញ្ញាជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនានៅព័ត៌មានសហគមន៍ពីបណ្ដាញទូរទស្សន៍បយ៉ងព័ត៌មានដែលមានជាបន្តបន្ទាប់ព័ត៌មានជាដំបូងនៅក្នុងវគ្គនេះគឺគណៈបកប្រជាជនកម្ពុជាឃុំត្រពាំងផ្ល
ដែលបានបញ្ចប់ការប្រជុំនៅថ្ងៃទី 3 គណៈបកប្រជាជនកម្ពុជាឃុំត្រពាំងផ្លុងបានប្រពៃទីបោកស្រាប់លទ្ធផលការងារស្ដីអំពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី 5ដែលឃុំទទួលបានជោគជ័យក្នុងរយៈពេលកន្លងមកនិងលើកទឹកដាក់បន្តដើម្បីឲ្យទទួលបាននូវភាពជោគជ័យនៅរាល់ការបោះឆ្នោតក្រោយៗទៀត ហើយពិធីនេះបានប្រព្រឹត្តទៅក្រមបទប្បញ្ញត្តិភាពឯកឧត្តមអៀកខែមប្រធានក្រុមការងារចុះជួយឃុំត្រពាំងផ្លុងលោកហែមយាមប្រធានគណៈបកឃុំត្រពាំងផ្លុងបានលើកឡើងថារយៈពេលមួយថ្ងៃមុនថ្ងៃបោះឆ្នោតចូលមកដល់ក្រុមការងាររបស់គណៈបកឃុំបានត្រៀមលក្ខណៈសម្បត្តិគ្រប់បែបយ៉ាងក្នុងការដណ្ដើមបានជ័យជំនះនេះ មន្ត្រីតែប៉ុណ្ណោះចាប់តាំងពីក្រោយការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្រុមការងារបានរួបរួមគ្នាបន្តអនុវត្តតាមផែនការរួមឈ្មោះទៅការបោះឆ្នោតជ្រើសតាំងដំណើររីអាណត្តិទី 5នេះនិងការអនុវត្តសេចក្តីសម្រេចស្ដីអំពីចាស់សេចក្តីណែនាំរបស់គណៈបក្សស្រុកឃើញថាគណៈបក្សឃុំត្រពាំងផ្លុងបានបន្តនិរន្តរភាពរបស់ខ្លួនក្នុងការកសាងពង្រឹងនិងពង្រីកសមាជិកបក្សរហូតទទួលបានជ័យជំនះដូចនេះ អត់ធន់ច្រើនមកនិយាយតាំងពីថ្ងៃទី 28 កក្កដាមកបងបាទខ្ញុំបានឃើញប្រដែនតំណាងគណៈបកនយោបាយទាំងអស់ដែលបានមកសង្កេតការនៅតាមមណ្ឌលការយ៉ាឡៃ 1ខែឃើញថាប្រងព្រឹត្តគ្រប់គណៈបកទាំងអស់ដែលបានចូលមកសង្កេតការទាំងនៅខាងក្រៅទាំងនៅខាងក្នុងបាទខ្ញុំបានឃើញច្បាស់បាទដៃតាំងពីបោះមកលោហិតតលើអត់ទាន់ជ្រះទេខ្ញុំខំដោះយ៉ាងណាក៏នៅតែព្រៀលៗដែរបាទបាទការបាតកម្មនេះខ្ញុំមិនគ្រប់គ្រងទល់តែសោះបាទបាតកម្មនេះធ្វើឲ្យប្រទេសជាតិយើងមានចលាចលហើយធ្វើឲ្យភាពវឹកវរទៅទាំងប្រទេសធ្វើឲ្យប្រជាពលរដ្ឋ ก็ทำเมียนกาพัดเพย์ได้ตื่นตื่นได้รู้ในเปิลตะดอลนั่งคือท่าอันยิ่งมันยิ่งได้คือบ่อนั่งรอนะบ่คือท่าสบายจัดนั่งตะบ่อนั่งแต่มาดองตัวเตียงประเทศมั้งยัยท่าเอาแต่ขมายเนี่ยได้บ้านบ่อยชนะนั่งคือท่าเธอไม่ยังรักษาคือท่าเพียบสงบเงียบเพียบท่ายุติธรรมบ่าส่งกลมเตยชื่อตามโยงบ่ผู้ไปช่างบ่บ่ตามจัดเขี้ยมยมท่ากันนะปะแตงปียมท่ากู้แต่สมรู้เนี่ยตื่นดักน้อมประเทศถึงไม่เอาชื่นเลื่อนได้บ่ บักฮังไอ้ยอดดอมแต่ฮังไปช่างนุ่งท่าเลยคณะป้าไปเชียร์ชวนเธอนุ่งเวียตัวธนาธนาช่วยเอาอยู่บอลเนี่ยเต้เอาประเทศยังรีจมรานเต้กลมตีโยงเนี่ยเต้ปาตกรรมยังไอ้ดาวเปสลับหรือดาวเปกรัวธนาแมนกรัวธนาเอาโลกเมปะไอ้น่ะกรัวธนาเต้ไปเชียร์บรอดนึงไอ้ยอดดอมเอียดแข็งประเทศกรรมการนี้จะช่วยคุมตระแปงพลองบามีประสาทลึกนางท่าคุมตระแปงพลองมีคณะป้าทมจำนวนใบได้บานโจลหมกเพื่อการประกวดประแจงปันท้ายดาวโชว์เลสมาระได้ตัวคอสเริง ខ្ពស់របស់ក្រុមការងារគ្រប់ថ្នាក់ឃើញថាគណៈបកប្រជាជនកម្ពុជាបានបញ្ចេញអំពីសមត្ថភាពក្នុងការប្រគល់ប្រជែងរហូតបានទទួលជ័យជំនះដែលឡែកសកម្មភាពសំណាក់ថ្នាក់សន្តិសុខសង្គមវិញពិនិត្យឃើញថាគណៈបញ្ជាការឯកភាពខំមានគោលការណ៍ច្បាស់លាស់ដែលបានចាត់វិធានការទប់ស្កាត់នឹងបង្ក្រាបបលល្មើសនានាសម្រាប់បានលទ្ធផលជាវិជ្ជមានបើទោះបីជាមានការប៉ុនប៉ងធ្វើសកម្មភាពញុះញង់ការ
ដកបានព័ត៌មាននឹងការរៀបរៀងមិនឲ្យសមាជិកគណៈបកប្រជាជនចូលបោះឆ្នោតក៏ដោយដែលឡែកប្រជាពលរដ្ឋដែលបានមកចូលរួមពិធីបូកសរុបការងារនិងសំណេះសំណាលជាមួយនឹងសមាជិកសមាជិកានៅពេលនេះដែរបានផ្ដាល់នៅសម្ភារថាពួកគាត់មានការមិនពេញចិត្តពេញថ្លាមចំពោះលទ្ធផលបោះឆ្នោតដែលបានចេញចាស់ពួកគាត់គឺមានការពេញចិត្តចំពោះលទ្ធផលឆ្នោតដែលបានចេញដោយកោជបនៅក្នុងរយៈពេលកន្លងទៅនេះពីព្រោះលទ្ធផលនេះគឺជាលទ្ធផលមួយប្រកបដោយដំណាភាពនិងយុត្តិធម៌ពីព្រោះពួកគាត់មើលឃើញថាចាប់តាំងពីថ្ងៃចុះឈ្មោះបោះឆ្នោតរហូតមកដល់ថ្ងៃបោះឆ្នោតគឺមានគណៈកម្មការនិងមានអ្នកសង្កេតការណ៍ជាតិអន្តរជាតិជាច្រើនបានឃ្លាំមើលនិងតាមដានយ៉ាងយកចិត្តទុកដាក់ជាពិសេសគឺទៅទៀតនោះគឺជាការរាប់សន្លឹកឆ្នោតប្រជាពលរដ្ឋម្ចាស់ឆ្នោតអាចឈរមើលដោយសេរីដូច្នេះពួកគាត់យល់ថាការលើកឡើងពីសំណាក់មេបកប្រឆាំងគឺមិនត្រឹមត្រូវទេហើយពួកគាត់ក៏មានការមិនគាំទ្រដែរបាទអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើដល់បងប្អូនដែលប្រុងធ្វើបាតកម្មនេះគឺកុំឲ្យមានបាតកម្មកើតឡើងព្រោះការបាតកម្មនេះវាមានជារឿងល្អទេវារឿងអីវាប៉ះពាល់ដល់ទ្រព្យសម្បត្តិប្រជាជនឬក៏ទ្រព្យសម្បត្តិខ្លួនឯងនឹងការបាតកម្មមួយចំនួនគឺមានអ្នកល្អទៅល្អទៅមួយចំនួននោះវាមកកហៅថាលួចឆក់កដៀតនឹងអានឹងបានសូមបងប្អូនយើងដែលប្រុងធ្វើបាតកម្មនឹងកុំឲ្យមានកើតបាតកម្មនឹងកើតឡើងបាទអំពាវនាវដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងទឹកដីខ្មែរទាំងមូលសូមមេត្តាកុំជឿខុសណាការទៅបាតកម្មព្រោះការបាតកម្មនេះធ្វើឲ្យយើងហិនហោចធ្វើឲ្យយើងមិនរីកចម្រើនធ្វើឲ្យយើងបាត់បង់នៅទ្រព្យសម្បត្តិធ្វើឲ្យជនដែលចង់ជ្រៀតឱកាសយកចំណេញបាទដូចជានៅទីក្រុងគាត់មានលក់ឡានម៉ូតូអីច្រើនអញ្ចឹងពេលដែលពីបាតកម្មតើអ្នកណាទទួលខុសត្រូវបាទដូច្នេះអ្នកដែលញុះញង់ធ្វើឲ្យមានបាតកម្មនឹងគឺដើម្បីចំណេញចង់បានគេវាញ់ពីទ្រព្យសម្បត្តិអ្នកដទៃក៏មានតែគ្រួសារក្រីក្រដែលស្ថិតនៅក្នុងសង្កាត់ទឹកវលក្រុងសៀមរាបចំនួន1គ្រួសារបានទទួលអំណោយឧបត្ថម្ភពីសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបនៅថ្ងៃទី11ខែសីហាឆ្នាំ2013កន្លងទៅនេះចាឯកឧត្តមអ្នកអញ្ញាសៀងណាំអ្នកតំណាងរាជមណ្ឌលសៀមរាបនិងជាប្រធានកិត្តិយសសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបបានអញ្ជើញចែកអំណោយដល់គ្រួសារក្រីក្រ100គ្រួសារនៅក្នុងសង្កាត់ទឹកវលក្រុងសៀមរាបខេត្តសៀមរាបលោកសុំសំអូននាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបបានដឹងថាការផ្តល់អំណោយនេះគឺឆ្លើយតបតាមការស្នើសុំរបស់ចាស់សង្កាត់ទឹកវលដែលបានស្នើមកកាកបាទក្រហមកម្ពុជាឲ្យជួយដល់ប្រជាពលរដ្ឋដែលជួបការលំបាកខ្លាំងផ្នែកជីវភាពប្រចាំថ្ងៃនៅក្នុងសង្កាត់ទឹកវលទាំង100គ្រួសារអំណោយទាំងអស់នោះនៅក្នុងមួយគ្រួសារទទួលបានមុង1ភួយ1សរុង1ក្រមា1អង្ករ25គីឡូក្រាមមី1កេសតាក់ស្អៀវ6ដបនិងថាវិការចំនួន 20,000 រៀលលោកបានបញ្ជាក់ថាអំណោយទាំង8មុខនេះបានមកពីការឧបត្ថម្ភរបស់ឯកឧត្តមអ្នកអញ្ញាសិង្ហណាំអ្នកតំណាងរាជមណ្ឌលសៀមរាបនិងលោកចំទៀវព្រមទាំងចៅប្រុសចៅស្រីរបស់ឯកឧត្តមមកពីសរមរិញមានប្រសាសន៍សំណេះសំណាលនៅក្នុងឱកាសនោះឯកឧត្តមអ្នកអញ្ញាសិង្ហណាំបានពំនាំនៅការសាកសួរសុខទុក្ខប្រជាប្រដ្ឋទាំងអស់ពីសំណាក់សម្តេចតេជោហ៊ុនសែននិងសម្តេចកតិប្រមណ្ឌិតប៊ុនរនីហ៊ុនសែនដែលសម្តេចទាំងថ្វេតែងតែយកចិត្តទុកដាក់ដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងពេលជួបការលំបាកឯកឧត្តមបន្តថាអំណោយដែលនាំយកមកចែកជូនទាំងអស់នេះវាមិនអាចបំពេញទៅតាមតម្រូវការរបស់បងប្អូននោះបានឡើយក៏ប៉ុន្តែអំណោយទាំងនេះវាអាចជួយសម្រួលដល់ជីវភាពរបស់បងប្អូនបានមួយគ្រាដែរជាមួយគ្នានោះដែរឯកឧត្តមក៏បានអំពាវនាវដល់មន្ត្រីមូលដ្ឋានទាំងអស់ត្រូវយកចិត្តទុកដាក់នឹងផ្ដល់ព័ត៌មានអំពីប្រជាពលរដ្ឋដែលងាររងគ្រោះដូចជាក្រុមគ្រួសារទីទ្រលក្រនិងចាស់ជរាគ្មានទីពឹងឲ្យបានទាន់ពេលវេលាដល់ថ្នាក់ដឹកនាំសាខាអនុសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបនោះកាកបាទក្រហមកម្ពុជាសាខាខេត្តសៀមរាបនឹងមកជួយដោះស្រាយជូនប្រជាពលរដ្ឋទាំងនោះដែលមិនបណ្ដោយឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយអត់បាយនោះទេលោកសេនីនិងកញ្ញាជាទីមេត្រីក្រុមយុវជនសហគមន៍កេហៈតំពัวមេខៈចាស់គឺប្រកុលថាវិការដល់មន្ទីរពេទ្យគន្ធបុផាសាខាទី3ជីវរមន្ទី7នៅក្នុងខេត្តសៀមរាបដែលកាលពីរាត្រីថ្ងៃទី10ខែសីហាឆ្នាំ2013ក្រុមយុវជនសហគមន៍កេហៈតំពัวមេខៈដែលដឹកនាំដោយលោកកៅសិទ្ធិបាននាំយកថាវិការចំនួន1000ដុល្លារអាមេរិកបានមកពីការគៀងគរប្រមូលពីមិត្តភ័ក្តិតាមរយៈនៃការបោះពុំអាវយឺតដែលមានរូបតុក្កតាសញ្ញាគេហតំពัวមេខៈដើម្បីលក់យកថវិការួមចំណែកទ្រទ្រង់មន្ទីរពេទ្យកុមារគន្ធបុប្ផាសាខាទី3នៅក្រុងសៀមរាបដែលគេស្គាល់ថាជាមន្ទីរពេទ្យកុមារជាប្រមាណទី7នោះដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់មន្ទីរពេទ្យមួយនេះជួយដល់កុមារនិងស្ត្រីដែលកំពុងជួបនៅបញ្ហាសុខភាពក្នុងស្ថានភាពដែលមន្ទីរពេទ្យកុមារជាប្រមាណទី7
Kampong, Chuopi Bat, Kumba Kat Mulati, Dambai Damnaka, Chuopi Nepsia Ban Koman, and Satrai Kampuchi, Diet Katlaidu. Mim Prasahraba, Tam a Prasahraba Lok Kau Sati, Bamaji and Piko Bumno, Rabakram Yubajun Sakum Kihatapo, Make Cat, Good Fur, our Sakum Kmai, Dabangar Sakum Muin, Pra Pra. Internet no Campuchia, no Knung Katar, and Lena Pondamir, and Patai was sheer. Haki hat them poor Mikatni. No Pumton Bug Adam Nakan de Lai. Look by my jet hack, Aprago June, Tabikan de Penico, Chia, Gobum Nong, Rabasakum Mikat. Twer Lang, the Bible Poss and Gum Campuchia Yung, Minka, Richam Rand, the Knung Chante, Manus Tor. Now Yokrom Yubachin is such a gum rule, and the water penny Jaram Lane. No Knung Kispakum, Nung to do Tabikan Saparos Junu. Good. ក្រុមវត្តមានផ្ទាល់របស់លោកសាស្ត្រាចារ្យវិជ្ជាមណ្ឌិតបិតរីជីណលប្រធានមន្ទីរពេទ្យកុនធៈបុផាលោកបានថ្លែងអំណរគុណចំពោះក្មួយក្មួយយុវជនជានិស្សិតទាំងអស់ដែលកំពុងស្ថិតនៅក្នុងវ័យសិក្សាមានមនសិការស្វែងរកថវិកាតាមរយៈនៃការបោះពុម្ពអាវលក់រួមចំណាយទ្រទ្រង់មន្ទីរពេទ្យកុនធៈបុផាខេត្តសៀមរាបនៅក្នុងនោះលោកក៏បានគូបញ្ជាក់ថាមន្ទីរពេទ្យកុនកុមារកុនធៈបុផាតាមប្រាំកន្លែងបាននឹងកំពុងទទួលកុមារ 8 ថែមដែលថាកន្លងមកក៏ដូចជាពេលបច្ចុប្បន្ននេះមន្ទីរពេទ្យគុណធៈបុផាបានជួបចំណោទបញ្ហាថវិកាដើម្បីទ្រទ្រង់សេវាព្យាបាលកុមារនិងស្ត្រីកុមារកម្ពុជានិងទ្រទ្រង់ជីវភាពបុគ្គលិកពេទ្យកម្មករនៅក្នុងមន្ទីរពេទ្យផងដែរព័ត៌មានជាបន្តទៅទៀតនេះគឺមន្ត្រីកម្មកន្ត្រូលបានចុះត្រួតពិនិត្យអំពីការផុតកំណត់ប្រើប្រាស់របស់ម្សៅទឹកដោះគោទារកនិងទឹកដោះគោចំនួន 3%មន្ត្រីកម្មគ្រប់គ្រងសាខាខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី10ខែសីហាឆ្នាំ2013បានចុះពិនិត្យបន្ថែមបន្ទាប់ពីក្រុមហ៊ុនសមីចុះប្រមូលនៅផលិតផលទឹកដោះគោទារកនិងកុមារ 3 ប្រភេទម៉ាក់ដឺមិកដឺស្គលស្តេបវ៉នដឺមិកដឺប្រូហ្គោលស្តេបធូនិងដឺមិកដឺប្រូហ្គោលស្តេបធូមានលេខជាបាក់ចាគឺមានលេខនៅបាក់កំប៉ុងការប្រឆេតផលិតនិងការប្រឆេតផុតកំណត់ប្រើប្រាស់ លោកសានវិជាសារាវុធនិងលោកសៀនស៊ីណាតលោកសំអសុភិនិតដាជីអនុប្រធានសាខាកម្មគ្រប់គ្រងខេត្តបន្ទាយមានជ័យនិងមន្ត្រីនិងមន្ត្រីនគរបាលប្រចាំបណ្ដាលមឺសេដ្ឋកិច្ចខេត្តបន្ទាយមានជ័យបានចុះពិនិត្យម្សៅទឹកដោះគោសម្រាប់ចិញ្ចឹមទារកនិងកុមារដែលមានគ្រោះថ្នាក់ដោយខាងលើនៅហាងធំធំនៅផ្លូវជាតិលេខ 6 និងនៅតូបលក់មួយចំនួននៅក្នុងផ្សារចំការកោក្នុងក្រុងស្រីសុផុននិងនៅហាងលក់មួយចំនួននៅក្នុងផ្សារមង្គលបុរី លោកសានវិជាសារាវុធក៏ដូចជាអនុប្រធានពីអ្នកទៀតគឺបានរំលឹកអំពីការប្រកាសរបស់កម្មគ្រប់គ្រងនៃក្រសួងពាណិជ្ជកម្មអំពីផលិតផលម្សៅទឹកដោះគោចិញ្ចឹមទារកនិងកុមារដែលមានជាតិពុលបង្កដោយបាក់តេរីក្លូសរីទ្រៀមបុលទីលុយនៀមផលិតផលនោះផលិតនិងប្រើប្រាស់គ្រឿងផ្សំពីក្រុមហ៊ុន ចុះនៅប្រធានការបន្ទាន់មួយចំនួនចំពោះមុខអគ្គនាយកកម្មគ្រប់គ្រងបានដឹងថាម្សៅទឹកដោះគោសម្រាប់ចិញ្ចឹមទារកនិងកុមារដែលមានគ្រោះថ្នាក់នោះមាន 3 ប្រភេទត្រូវបាននាំចូលមកកម្ពុជាដោយក្រុមហ៊ុន DKSA Cambodia Ltd They make office មាន They make the last goal step 1 They make the broke goal step 2 និង They make the broke green step 2 អគ្គនាយកដ្ឋានកម្មគ្រប់គ្រងចាត់វិធានការ 5 សំខាន់ៗ ដូចជាត្រួតពិនិត្យការប្រមូលជាលក្ខណៈស្ម័គ្រចិត្តស្រាវជ្រាវសម្រងឯកសារមិនអនុញ្ញាតឲ្យនាំចូលផលិតផលនេះដែលមានអត្តសញ្ញាណគ្រោះថ្នាក់ចាត់វិន្ត្រីចុះសង្កេតស្រាវជ្រាវគ្រប់ទីផ្សារសហការនិងម្ចាស់លក់ទំនិញនិងធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្ន មន្ត្រីកម្មគ្រប់គ្រងសាខាខេត្តបន្ទាយមានជ័យនៅក្នុងគណៈដែលចុះអង្កេតគឺបានឃើញថាក្រុមហ៊ុននិងម្ចាស់ហាងតូបលក់បានទទួលខុស ប្រមូលបានផលិតផលម្សៅទឹកដោះគោនោះរាប់រយកំប៉ុងដែលនៅក្នុងនោះគឺមានទាំងកំប៉ុងតូចនិងកំប៉ុងធំរួចជាស្រេច ព័ត៌មានជាបន្តទៅទៀតនេះគឺយើងខ្ញុំទទួលបានមកពីខាងខេត្តរតនគិរីឯកឧត្តមប៊ុនឡំដែលជាតំណាងរាជមណ្ឌលខេត្តរតនគិរីបានអញ្ជើញចុះជួបសំណេះសំណាលជាមួយនឹងអាជ្ញាធរនៅក្នុងសង្កាត់យាក់ឡោមដែលស្ថិតនៅក្នុងក្រុងបានលុងឯកឧត្តមប៊ុនឡំតំណាងរាជមណ្ឌលរតនគិរីនៅព្រឹកថ្ងៃទី 11 ខែសីហាឆ្នាំ 2013បានអញ្ជើញចុះជួបសំណេះសំណាលជាមួយនឹងអាជ្ញាធរសង្កាត់យាក់ឡោម
ឯកឧត្តមបុលឡំបានមានប្រសាសន៍ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រជាពលរដ្ឋដែលថត់នៅក្នុងសង្កាត់យ៉ាឡោមក៏ដូចជាប្រជាពលរដ្ឋនៅក្នុងខេត្តរតនគិរីទាំងមូលដែលបានអញ្ជើញទៅបោះឆ្នោតជ្រើសតាំងដំណើរនេះនេតិកាលទី5កាលពីថ្ងៃទី23ខែកក្កដាកន្លងទៅហើយលទ្ធផលនៃការបោះឆ្នោតបានបង្ហាញយ៉ាងច្បាស់ថាប្រជាពលរដ្ឋនៅក្នុងខេត្តរតនគិរីមានការជឿជាក់លើការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែ
ដើម្បីសុំសេចក្តីសុខសេចក្តីចម្រើនសម្រាប់សង្គមជាតិទាំងមូលផងដែរ ចតឡៃអាយដាមប៉ាហំផានដែលជាអភិបាលនៃគណៈអភិបាលខេត្តរតនគិរីបានអញ្ជើញពិនិត្យមើលការសាងសង់ផ្ទះសម្បត្តិសង្គមគិច្ចរបស់រាជរដ្ឋាភិបាលជូនដល់បងប្អូនប្រជាពលរដ្ឋទីតលក្រដែលស្ថិតនៅក្នុងឃុំត្រពាំងក្រហមអាយដាមប៉ាហំផានអភិបាលខេត្តរតនគិរីនៅប្រតិកម្មទីដប់ខែសីហាកន្លងទៅបានអញ្ជើញចុះពិនិត្យមើលការសាងសង់ផ្ទះសម្បត្តិសង្គមគិច្ចរបស់រាជរដ្ឋាភិបាលជូនប្រជាពលរដ្ឋទីតលក្រខ្វះដី ដីប៉ិតប្រកាសនៅក្នុងខុំត្រពាំងក្រហមស្រុកកុនមុំលោកតឹមមនីរ័ត្នអនុប្រធានមន្ទីររៀបចំដែនដីនគររូបប្រជាកម្មនិងសំណង់បានមានប្រសាសន៍ថាគម្រោងការសាងសង់សំផ្ទះសម្បត្តិសង្គមគិច្ចនេះរាជរដ្ឋាភិបាលបានសម្រេចផ្តល់ជូនប្រជាពលរដ្ឋចំនួន40គ្រួសារស្មើនឹង 60 ក្នុងទំហំតែដី40ម៉ែត្រគុណនឹង50ម៉ែត្រអាយដាំប៉ាហំផានបានណែនាំឲ្យអ្នកទទួលការសាងសង់ធ្វើយ៉ាងណាអនុវត្តឲ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសសម្ដៅឲ្យគុណភាពសំណង់ប្រើប្រាស់បានយូរអង្វែងចំណែកឯផ្លូវបេតុងដែលមានប្រវែង 7.5 ម៉ែត្រសម្ដេចអគ្គមហាសេនាបតីឌីជូហ៊ុនសែនបានអញ្ជើញចូលរួមនៅក្នុងពិធីដាក់ឲ្យជូនប្រជាពលរដ្ឋប្រើប្រាស់ជាផ្លូវការនៅផ្លូវបេតុងឆ្អឹងរុស្សីមួយខ្សែនៅក្នុងសង្កាត់ព្រៃរុស្សីក្រុងទឹកខ្មៅខេត្តកណ្ដាលកាលពីរសៀលថ្ងៃទី10ខែសីហាកន្លងទៅលោកអេងថនចៅសង្កាត់ព្រៃរុស្សីបានដឹងថាផ្លូវបេតុងឆ្អឹងរុស្សីនេះមានប្រវែង 750 ម៉ែត្រទៅទាំង 5 ម៉ែត្រកម្រាស់ 1 តឹក្កន្លះដោយចំណាយថវិការអ 7,345 ម៉ែត្រលោកចៅសង្កាត់បន្តទៀតថានៅក្នុងឆ្នាំ 2013នេះសង្កាត់បានកសាងផ្លូវបេតុង 86ខ្សែនៅភូមិក្រពើហាកើតគឺប្រវែង 3,340 ម៉ែត្រកសាងផ្លូវបេតុងនៅក្នុងភូមិព្រែករិស្សីលិចប្រវែង 483 ម៉ែត្រជាថវិការរបស់មូលនិធិសង្កាត់នឹងជំនួយរបស់សប្បុរសជនសង្កាត់ព្រៃរិស្សីនិងស្ថាបនាផ្លូវបេតុងគ្រប់ខ្សែសំខាន់ៗនៅអាណត្តិក្រុមប្រឹក្សាឆ្នាំ2012-2013អាយដាំកៅសាំបានថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋដែលនៅអមសង្ខាំងផ្លូវបានចូលរួមសហការនិងសម្រួលដល់ក្រុមជាងដែលបានកសាងផ្លូវឲ្យហើយតាមផែនការសម្រួលដល់ការធ្វើដំណើរទៅមករបស់ប្រជាជន 7 ពីរយគ្រួសារដែលប្រើប្រាស់ផ្លូវនេះអាយដាំបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ត្រូវបង្កើនភាពរាក់ទាក់សាមគ្គីគ្នាទៅវិញទៅមកកុំប្រកាន់ថាអ្នកណានៅគណៈបកនយោបាយណានិងខិតខំរកទទួលទានតាមមុខរបស់របស់ខ្លួនដើម្បីបង្កើនជីវភាពរស់នៅឲ្យបានល្អប្រសើរនៅក្នុងរង្វង់គ្រួសារព័ត៌មាននៅក្នុងខេត្តកំពង់ធំវិញគឺយើងឃើញថាក្រុមការងារចោះជួយស្រុកស្ទង ជួបសំណេះសំណាលជាមួយនឹងអបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំពង្រើដល់ការពីថ្ងៃទី10ខែសីហាកន្លងទៅលោកតែនរតនាប្រធានក្រុមការងារគណៈពង្រឹងចោះជួយឃុំពង្រើបានអញ្ជើញជួបសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋដែលបានគាំទ្រគណៈបកប្រជាជនកម្ពុជានៅក្នុងឃុំពង្រើស្រុកបារាយខេត្តកំពង់ធំលោកតែនរតនាបានថ្លែងអំណរគុណប្រជាពលរដ្ឋនៅក្នុងឃុំពង្រើទាំងអស់ដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី
ដែលបានស្នើឲ្យបងប្អូនប្រជាប្រដ្ឋទាំងអស់រក្សានូវភាពស្ងៀមស្ងាត់និងបំពេញការងារជាធម្មតានិងត្រូវមានទំនុកចិត្តលើការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានកាតព្វកិច្ចថែរក្សាការពារសមត្ថភាពដែលមានស្រាប់ឲ្យថិតថេរគង់វង្សនិងបន្តការកសាងនូវសមត្ថភាពក៏ដូចជាការអភិវឌ្ឍទៅលើហេដ្ឋារចនាសម្ព័ន្ធដែលមានស្រាប់ ក៏ដូចជាការកសាងនូវអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងមូលដ្ឋានឲ្យមានការវិវត្តរីកចម្រើនបន្ថែមទៀតពិសេស
គឺរដ្ឋាភិបាលនៅសន្តិសុខសបត្តិភាពស្ថិរភាពនយោបាយនិងរបៀបរៀបរយជូនប្រជាពលរដ្ឋបានល្អប្រសើរការយកលេសមិនទទួលលទ្ធផលការបោះឆ្នោតរបស់គណៈបកប្រឆាំងហើយធ្វើការញុយញងបំបីបំបាក់និងបន្ទុះកំហឹងណាមួយគឺជាអំពើមិនទទួលខុសត្រូវលោកតេនរតនាបានធ្វើឲ្យ បានអធ្វើការស្នើឲ្យប្រជាពលរដ្ឋប្រកាន់ដោយជំហរនឹងនោះជាពិសេសគឺស្ដាប់នៅព្រះរាជាណាចក្រកម្ពុជានិងប្រសាសន៍របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានបញ្ជាក់ថាកុំឲ្យការបោះឆ្នោតខ្លាយជាការបែកបាក់ឈាមព័ត៌មានសហគមន៍ដែលនាងខ្ញុំតំណាងជម្រាបជូនលោកអ្នកចាប់តាំងបណ្ណេះសូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនាជីវិតបន្តទៀតនៅព័ត៌មានដែលមានជាបន្តបន្ទាប់នេះពេលបន្តិចទៀតនេះ